បញ្ហាសេដ្ឋកិច្ចរបស់យើងចាគឺពីពីពាណិជ្ជកម្មមួយម្ដងនេះឃើញថាពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជារបស់យើងគឺនេះពេលបច្ចុប្បន្ននេះកំពុងតែមានការរីកចម្រើនហើយភ្ជាប់ជាមួយនៅផងដែរពាណិជ្ជកម្មសម្លៀកបំពាក់នេះក៏ជាផ្នែកមួយដែលសំខាន់ដែរដែលកម្ពុជារបស់យើងកំពុងតែមានទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសជិតខាងហើយពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មសម្លៀកបំពាក់ កម្ពុជាជាមួយនឹងថៃចាគឺឥឡូវនេះមានសន្ទុះការឡើងគួរឲ្យកត់សម្គាល់ដែរដែលមន្ត្រីនៃប្រទេសថៃក៏បានអះអាងបញ្ជាក់ថាពាណិជ្ជកម្មសម្លៀកបំពាក់រវាងកម្ពុជានិងថៃរបស់យើងនឹងគឺមានការកើនឡើងស្របពេលដែលការនាំចេញនៅសម្លៀកបំពាក់របស់កម្ពុជាទៅកាន់ទីផ្សារបរទេសកំពុងតែមានការកើនឡើងគួរជាទីមោទនៈនោះ ផលិតផលសម្លៀកបំពាក់របស់កម្ពុជាទៅកាន់ប្រទេសថៃនេះផងដែរគឺថ្មីថ្មីនេះបើតាមលោកស្រីជីរ៉ាន់ណាន់វងមង្គលដែលជាអគ្គទីប្រឹក្សាពាណិជ្ជកម្មរបស់ស្ថានទូតថៃប្រចាំនៅកម្ពុជាក៏បានមានប្រសាសន៍លើកឡើងផងដែរថាពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មសម្លៀកបំពាក់រវាងប្រទេសទាំងពីរគឺកម្ពុជានិងថៃគឺមានការរីកចម្រើនគួរឲ្យកត់សម្គាល់ពីមួយឆ្នាំទៅមួយឆ្នាំហើយនៅក្នុងនោះផងដែរគឺនៅក្នុងមួយឆ្នាំប្រទ
17លានដុល្លារអាមេរិកជាគឺលោកស្រីក៏បានបញ្ជាក់ផងដែរថានេះគឺជាកិច្ចខិតខំប្រឹងប្រែងមួយចារវាងកម្ពុជានិងថៃដែលមានការនាំចូលសម្លៀកបំពាក់ពីកម្ពុជាទៅថៃនិងមានទំនិញមួយចំនួនក៏នាំចូលពីថៃមកកាន់កម្ពុជាចាហើយនៅក្នុងនោះផងដែរនេះគឺជាចំនួនមួយដែលឃើញថាមានការកើនឡើងក៏ប៉ុន្តែលោកស្រីមិនបានបញ្ជាក់ពីតួលេខឲ្យបានច្បាស់លាស់ឬក៏ពីទំហំទឹកប្រាក់នោះទេហើយសូមជម្រាបជូនផងដែរថាពាក់ព័ន្ធទៅនឹងវិស័យសម្លៀកបំពាក់នៅកម្ពុជានាពេលបច្ចុប្បន្ននេះគឺនិយមនៅសម្លៀកបំពាក់បរទេសច្រើនដែរចានៅក្នុងនោះផងដែរគឺមានការនាំចូលសម្លៀកបំពាក់ពីបរទេសចាគឺពីទីផ្សារដូចជាប្រទេសថៃអាមេរិកហុងកុងប្រទេសចិនឬប្រទេសដទៃទៀតក៏ប៉ុន្តែកម្ពុជាក៏មាននាំនៅសម្លៀកបំពាក់ចាគឺទៅកាន់បណ្ដាប្រទេសផ្សេងៗផងដែរតែនេះគឺគេហៅថាគឺជាចរន្តនៃការដោះដូរពាណិជ្ជកម្មរវាងប្រទេសនិងប្រទេសហើយសូមបញ្ជាក់ផងដែរថាកាលពីឆ្នាំ2012កន្លងទៅយើងឃើញថាកម្ពុជារបស់យើងបាននាំសម្លៀកបំពាក់ចាចេញបានរហូតដល់ទៅជាង4000លានដុល្លារអាមេរិកគឺមានការកើនឡើងលើសពីឆ្នាំ2011ដែលនាំចេញបានត្រឹមតែជាង3000លានដុល្លារអាមេរិកតែប៉ុណ្ណោះហើយកាលពីឆ្នាំមុននេះគឺគណៈកម្មាធិការពាណិជ្ជកម្មចម្រុះរវាងប្រទេសកម្ពុជានិងប្រទេសថៃក៏បានព្រមព្រៀងគ្នានៅក្នុងការបង្កើននៅតំបន់សេដ្ឋកិច្ចពិសេសនៅតាមព្រំដែនហើយនៅក្នុងគោលបំណងនោះគឺបង្កើននៅពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យបានចំនួន 30% ជារៀងរាល់ឆ្នាំជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ធ្លាប់បានជំរុញដែរលោកភូមិរាចាគឺជំរុញឲ្យមានការបង្កើននៅទំនាក់ទំនងពាណិជ្ជកម្មនៅតាមតំបន់ព្រំដែនជាពិសេសគឺប្រទេសកម្ពុជានិងថៃហើយទំនាក់ទំនងពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរយើងឃើញថាមានតម្លៃនៃការកើនឡើងរហូតដល់ទៅ380,000លានដុល្លារអាមេរិកកាលពីឆ្នាំ2011កន្លងទៅហើយសម្រាប់នាពេលបច្ចុប្បន្ននេះពាក់ព័ន្ធទៅនឹងវិស័យឧស្សាហកម្មកាត់ដេរសូមជម្រាបជូនផងដែរថាការកាត់ដេរសម្លៀកបំពាក់នេះវិស័យឧស្សាហកម្មនេះគឺនៅកម្ពុជាកំពុងតែមានការរីកចម្រើនទាំងមានរោងចក្រសហគ្រាសមួយចំនួនដែលបម្រើនៅវិស័យឧស្សាហកម្មកាត់ដេរនេះហើយជាពិសេសគឺដោយនេះខ្ញុំបានជម្រាបជូនពីខាងដើមពាណិជ្ជកម្មរវាងប្រទេសដទៃចាគឺប្រទេសជិតខាងក៏ដូចជាប្រទេសដទៃទៀតដែលទំនាក់ទំនងជាមួយកម្ពុជាដែលយើងមានការនាំចូលចាបញ្ហាសម្លៀកបំពាក់នេះយើងនាំចូលសម្លៀកបំពាក់ពីគេមកក៏ប៉ុន្តែយើងក៏មានរោងចក្រដើម្បីនាំចេញទៅគេវិញដែរដូច្នេះហើយនេះគឺជាការផ្លាស់ប្ដូរចានៅចរន្តពាណិជ្ជកម្មដើម្បីឲ្យដំណើរការនៃការនៅក្នុងប្រទេសហ្នឹងកាន់តែមានការអភិវឌ្ឍនិងរីកចម្រើនតទៅមុខទៀតនោះចា